ប្រភេទម៉ូតូ Calypso នេះជាពេលដែលបងបងទិញទៅគឺមានសោសកួរជូនបងពីរគ្រាប់បងបងពេលដែលអស់ smart key បងប្រើអញ្ចេះប្រើបងទាញអានេះចូលក្រោមមកហើយបងយកសោញាត់ចូលរុនហ្នឹងមកចាកាច់បានធម្មតាបងបងកាច់បើកកែបបើកអីយូរបានធម្មតាហ្មងហើយបើកបច្ឆេះបើកអីគឺធម្មតាដូចប្រើ smart key អញ្ចឹងប្រភេទបច្ចេកវិទ្យាទំនើបបងបងមិនមែនតែប្រើ smart key ហើយពេលដែលបងបងអស់ smart key បងបងប្រើសោធម្មតាទៅបើកបានធម្មតានេះបងបងបើកបានធម្មតាហើយប្រភេទនេះជានេះបងបងយើងអាចជាប់មួយទូរស័ព្ទដៃបានអាចจะជំនាញខុសចេញចូលបាននិងអាចមើល map បានទៀតជាប់បានគ្រប់ទូរស័ព្ទមាន iPhone មាន Android មានអីចឹងបងប្អូនអ្នកគ្នាគឺភ្ជាប់បានគ្រប់ទូរស័ព្ទតែម្ដងមានភ្លើងសំផ្លូវមានអីមកឆ្ងាញ់ហ្មងណាម៉ូតូរបស់ខ្មែរយើងបងគឺអែមខ្លាំងមែនតើហើយខ្ញុំលក់ដាច់សាហាវលក់ដាច់ជារៀងរាល់ថ្ងៃហ្មងសម្រាប់ប្រភេទនេះជាតម្លៃ1980បង free សាក់លេខកដោភេជ្ជៈវិយតក្រួយសង្កចអគុយមួយសុវត្ថិភាពហើយនឹងធុងដាក់ខាងក្រោយហើយថែម insurance ជូនបងមួយឆ្នាំទៀតណាបងសម្រាប់ insurance ហ្នឹងបងទិញទៅគឺចំណេញធានាទាំងអាយុជីវិតរបស់យើងធានាទាំងម៉ូតូរបស់យើងណាបងសម្លាញ់ចិត្តណាបងបងដែលចង់បានប្រភេទនេះជាបងអាចមករកហាងលលុយបានហាងលលុយគឺមានលក់នៅក្នុងឃ្លាំងពិតពិតមានលក់ច្រើនគ្រឿង4 5000នៅក្នុង stock បងសម្លាញ់ចិត្តបងបងដែលចង់បានកុំភ្លេចតាក់ទងតាម Telegram តាម page ឬមួយតាមលេខទូរស័ព្ទខាងក្រោមបានអរគុណបង។